បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះខ្ញុំលើកយកព័ត៌មាននិងជម្រាបជូនដែលមានចំណងជើងថាត្រៀមខ្លួនទៅអ្នកភ្នំពេញអគិសនីកម្ពុជាអឺឌីសេនិងផ្អាកពុតពងអចរន្តអគិសនីនៅតាមតំបន់មួយចំនួនចាប់ពីថ្ងៃទីការផ្អាកផ្ដាច់ចរន្តអគិសនីប្រើប្រាស់កំពុងតែបន្តកើតមានក្រោយពីបានអស់បន្លាយអស់រយៈពេលប្រមាណខែរួចមកហើយដែលធ្វើឲ្យប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានដែលកំពុងរងនឹងការប៉ះពាល់ជាខ្លាំងទាំងរស់នៅនិងមុខរបរអាជីវកម្មផ្សេងៗទោះបីជាយ៉ាងនេះក្តីចំពោះបញ្ហានេះត្រូវបានអ្នកដឹកនាំកំពូលបានមានការតាមដានយ៉ាងយកចិត្តទុកដាក់និងកំពុងតែស្វែងរកវិធីដោះស្រាយផងដែរដោយឡែកនៅថ្ងៃពុធទី5ខែពិសាខឆ្នាំកុលឯកសារពុស្សករាជ2562រាជធានីភ្នំពេញត្រូវនៅថ្ងៃទី8ខែឧសភាឆ្នាំ2019នេះអគិសនីកម្ពុជាអឺឌីសេបានចេញសេចក្តីជូនដំណឹងដល់មជ្ឈដ្ឋានមហាជនតាមរយៈបណ្ដាញសង្គម Facebook ស្ដីពីការផ្អាកការផ្គត់ផ្គង់ចរន្តអគិសនីនៅតាមតំបន់មួយចំនួនដើម្បីអនុវត្តការងារជួសជុលផ្លាស់ប្ដូរដំឡើងបរិក្ខារនានានិងរុះរើកន្លែងខ្សែកាបបណ្ដាញបង្កលក្ខណៈដល់ការដ្ឋានពង្រីកផ្លូវដែលចាប់ផ្ដើមពីថ្ងៃទី9ខែឧសភាឆ្នាំ2019នេះរហូតដល់ថ្ងៃទី12ខែឧសភាឆ្នាំ2019នៅតាមពេលវេលានិងទីកន្លែងមួយចំនួនត្រូវដូចដែលមានការរៀបរាប់យ៉ាងលម្អិតនៅដូចខាងក្រោមបាទខាងផ្នែកចរន្តអគិសនីរបស់យើងបាទធ្វើសេចក្តីជូនដំណឹងនៅតំបន់មួយចំនួននឹងផ្អាកការប្រើប្រាស់ជាបណ្ដោះអាសន្នសិនបាទបាទសូមថ្លែងអំណរគុណនិងអរគុណដែលបានស្ដាប់ព័ត៌មានសូមកុំភ្លេចជួយ Like Subscribe និង Share ដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណនិងសូមជម្រាបលា